នេះភ្ញៀវកំងកសែអត់តន់ដេកសែអត់តន់ដេហ្នឹងគឺលិនហើយហើយប៉ុន្តែអត់តន់ដេភ្ជាប់ទេអានេះគឺដេភ្ជាប់ចឹងយើងគ្រាន់តែក្រងគឺហើយវាជាការសាច់អញខ្ញុំពងក្រងនេះអាហ្នឹងសាច់សេរីអានេះសាច់កាមែនចឹងមកអូខេតាតាគឺស្រួលហើយអត់មានប្របាក់ទេនិយាយក៏ប្របាក់គាត់ថាតាតាភិច្រើនគឺតាតាដាក់តាពីខាងពីលើស្មាទេហើយក៏ថ្វាយគុំព្រះចឹងទៅហ្នឹងហើយប្រើជូតមុខជូតមាត់អីជារឿងរបស់លោកតាហើយចង់អឺ ប្រើប្រាស់មកទៀតក៏ជារឿងរបស់លោកតាចាហើយសម្រាប់យាយយាយគឺលាតអស់ប្រើអញ្ចឹងយាយយាយគឺលាតអស់ប្រើអញ្ចឹងគឺស្អាតទៅតឹងកន្លះម៉ែបដល់2ម៉ែត្រចង់ពណ៌អញ្ចឹងក៏បានពណ៌អញ្ចឹងមកក៏បានប្រើមិនប្រើទៅស្រួលចាពីនេះហ្នឹងគឺមួយពីមិនដូចគ្នាអាដេហើយនិងអាមិនតន់ដេហើយគឺដូចគ្នាគាត់ថាអានេះមិនដេភ្ជាប់មែនប៉ុន្តែគាត់ថាជាងដេលិនឲ្យស្អាតហើយ តែបញ្ជាក់តម្លៃម្ដងទៀតសពុតមួយ20000អាវមួយ20000ពីនេះមួយ20000ពីនេះអាដេហើយនិងអត់តដេហើយគឺដូចគ្នាណាអាដេស្រាប់ដេស្រាប់ក្រងនេះក៏20000អាអាប្រភេទនេះប្រើតាក៏បានយាយក៏បាននេះក៏20000ចូលមួយណាក៏យកទៅហើយថ្ងៃនេះនេះបថក៏កំងអាដេហើយមួយអាមិនតន់ដេហើយនេះមួយហើយអាវក៏កំងហើយឡើង4ម្ដង4ហ្នឹងហើយអូខេអ្នកលក់នឹងលក់ជូនតាមសំណើនេះបថខ្លះ គាត់អាវក៏អត់យកសពុតក៏អត់យកគាត់យកតែពីរនេះទេក៏តាមដំណើរទៀតចាសំខាន់គឺមួយ20000មួយ20000ដូចគ្នាឥឡូវហ្នឹងមានពីរប្រភេទអានេះស្រូពណ៌ដកគោអានេះស្រូពណ៌កាមែលស្រូពណ៌កាមែលតែទិញបានអ្នកអើយនេះឥឡូវមានស្រូពណ៌កាមែលហើយតែស្រូពណ៌កាមែលបញ្ជាក់ថាស្រូពណ៌កាមែលគឺវាអត់អសរលាស់ដូចជាអាស្រូនេះទេអាស្រូពណ៌ដកគោនេះគឺវាលាស់ផ្លាច់គឺវាស្អាតតែម្ដងវាអត់ស្គាល់ពាក្យថារួញហើយចង់ឲ្យវារួញក៏ពិបាកដែរហ្នឹងហើយភាសាវារលាស់រលោងសាច់វាម៉ត់បាទប្រភេទស្រូនេះវាស្រូដែរប៉ុន្តែវាមិនរលាស់រលោងដូចអាពណ៌ដោះគោទេចាប៉ុន្តែសាច់វាពណ៌ដូចសាច់កាមែចាតែ20000ដូចគ្នាអ្នកលក់ហ្នឹងគឺអត់ឲ្យចាំតម្លៃអីច្រើនទេដល់តែមួយ20000មួយ20000មួយ20000មានអ្នកខមមិនថាអ្នកលក់ហ្នឹង20000ណាអ្នកលក់ហ្នឹងអត់ដាក់តម្លៃទេចាអត់មានតម្លៃលើទីផ្សារទេចាអ្នកលក់នេះតម្លៃក៏អត់មាន free ក៏អត់មានគាត់ថារក្សានៅអ្នកលក់ជាអ្នកលក់អត់មានលក់តាណាទេចាហ្នឹងហើយហើយអរគុណច្រើនសម្រាប់អតិថិជនដែលកំងចង់ថាអ្នកលក់ហ្នឹងមិនមែនលក់មានលក់តែខោអាវទេណាអ្នកលក់ហ្នឹងមានលក់ស្ករដែរហ្នឹងហើយស្ករកំពង់ស្ពឺអ្នកអើយនេះនិយាយថាស្ករកំពង់ស្ពឺគឺសិតតែម្ដងអ្នកធ្លាប់ទិញគឺមិនខកបំណងទេអ្នកទិញគឺពេញចិត្តតែម្ដងនេះស្ករនេះស្ករកំពង់ស្ពឺហើយអ្នកលក់ហ្នឹងបញ្ជាក់ថាស្ករត្នោតកំពង់ស្ពឺក៏មានលក់ដែរស្ករធម្មជាតិហើយអំពិលធម្មជាតិហ្នឹងក៏មានដែរទិញឈុតសមាធិឯងចង់កំងទាំងស្ករឬក៏អំពិលទៅទៀតអ្នកលក់ហ្នឹងមានទៀតចាស្ករខ្មែរ10គីឡូ free សេវា10គីឡូ100000 free សេវាដោយសារសេដ្ឋកិច្ចឡើងថ្លៃស្អីក៏ថ្លៃស្អីក៏ថ្លៃឥឡូវហ្នឹងអ្នកលក់លក់ធម្មតាប៉ុន្តែអត់មានបញ្ចុះតម្លៃដូចមុនទេគឺ1 20000សពុត1 20000អាវ1 20000ពីរនេះ1 20000ថង់យា1 20000 1 20000ទាំងអស់តែកន្លះអាវគឺមួយតែ10000ទេចាហើយវីដេអូហ្នឹងបោកបាយតែប៉ុណ្ណឹងទេប៉ុន្តែលែងហ៊ានលក់បញ្ចុះតម្លៃដូចមុនទៀតហើយតែអញ្ចឹងទេអំបិលអំបិលអើយអំបិលឡើយចាអរគុណសម្រាប់ញាតិពធដែលតែងតែកំងឈុតសមាធិដើម្បីយកទៅក្រងស្លៀកដើម្បីបដិបត្តិចាអរគុណអរគុណមែនតើ។